បាទសួស្តីបងប្អូនទាំងអស់គ្នានេះគឺជាតែខ្ញីស្លឹកគ្រៃដែលខ្ញុំបានធ្វើដោយខ្លួនឯងវាមានរសជាតិឈ្ងុយឆ្ងាញ់ជាពិសេសអាចជួយដល់សុខភាពរបស់យើងទៀតផងអញ្ចឹងដើម្បីដឹងថាយើងធ្វើតែខ្ញីស្លឹកគ្រៃនេះរបៀបណាសូមអញ្ជើញបងប្អូនទាំងអស់គ្នាតាមដានទស្សនាដូចតទៅបាទដើម្បីធ្វើតែខ្ញីស្លឹកគ្រៃទី1យើងត្រូវមានស្លឹកគ្រៃក្នុងបរិមាណមួយបាច់ធំមកព្រោះជាស្លឹកសំខាន់ជាងគេត្រូវដាក់ច្រើនជាងគេបន្ទាប់មកយើងត្រូវមានខ្ញីម្ដុំតមកទៀតយើងត្រូវមានស្លឹកក្រូចសើចមួយក្តាប់ហើយទី4គឺស្លឹកតើយបាទដើម្បីកាត់បន្ថយក្លិនឈួលខ្លាំងរបស់ស្លឹកគ្រៃហើយនិងខ្ញីយើងដាក់ស្លឹកតើយដើម្បីឲ្យក្លិនឈ្ងុយស្រួលផឹកបាទអញ្ចឹងយើងទៅមើលការហាន់ទាំងអស់គ្នាបាទចំពោះស្លឹកគ្រៃយើងហាន់ស្ដើងអញ្ចឹងមកបាទហើយស្លឹកគ្រៃក៏មានប្រយោជន៍ដែរចំពោះសុខភាពយើងទី1គឺជួយសម្រាលជំងឺផ្ដាសាយនិងគ្រុនក្តៅបាទទី2ជួយសម្រាលសម្អាតតម្រងនោមនិងថ្លើមនិងលំពែងបាទទី3ជួយព្យាបាលប្រព័ន្ធរំលាយអាហារនិងផ្លោកនោមទី4កម្ចាត់កោសិកាមហារីកនិងទប់ទល់សម្ពាធឈាមឡើងបាទទី5បន្សាបជាតិពុលបន្ថយការឈឺចុកចាប់និងបន្ថយ stress ទី6ជួយសម្រកទម្ងន់ទី7ជួយសម្រាលការរាករូសនិងប្រឆាំងបាក់តេរីនិងផ្សិតផ្សេងៗបាទនឹងជាអត្ថប្រយោជន៍របស់គល់ស្លឹកគ្រៃបាទហើយយើងនេះគឺជាស្លឹកតើយបាទហើយស្លឹកតើយក៏យើងហាន់ដូចនឹងស្លឹកគ្រៃដែរគឺហាន់ស្ដើងបាទហើយចំពោះស្លឹកតើយនេះក៏មានប្រយោជន៍ចំពោះរាងកាយយើងដែរទី1វាជួយបង្កើនការឃ្លានអាហារទី2បំបត្តិការឈឺចុកចាប់លើរាងកាយទី3ជួយព្យាបាលការឈឺចាញ់ធ្មេញបាទទី4ជួយប្រឆាំងជំងឺទឹកនោមផ្អែមទី5ជួយបន្ថយការឡើងសម្ពាធឈាមបាទទី6ការកាត់បន្ថយជំងឺថប់ដង្ហើមនិងការបាក់ទឹកចិត្តទី7ជួយកាត់បន្ថយជាតិស្ករនិងគ្រប់គ្រងកម្រិតជាតិស្ករបាទទី8ជួយទប់ស្កាត់ជំងឺមហារីកបាទទី9ជួយសម្រួលដល់សរសៃប្រសាទទី10ជួយបញ្ចុះកម្ដៅនិងជំងឺសើស្បែកទី11ជួយព្យាបាលជំងឺខ្សោយផ្លូវភេទបុរសបាទជួយបានច្រើនមុខមែនទែនសម្រាប់ស្លឹកតើយហើយក៏ធ្វើឲ្យមានក្លិនឈ្ងុយក្នុងតែរបស់យើងដើម្បីយើងផឹកទៅគឺស្រួលផឹកបាទក្លិនឈ្ងុយប្រហើរបាទហើយចំពោះស្លឹកក្រូចសើចវិញយើងហាន់ស្លឹកក្រូចសើចស្ដើងទូចចឹងដែរចំពោះស្លឹកក្រូចសើចក៏មានប្រយោជន៍ដែរគឺជួយសម្អាតធ្មេញនិងបំបត្តិក្លិនក្នុងមាត់បាទជួយសម្អាតបំបត្តិបាក់តេរីនិងជាតិពណ៌លឿងក្នុងធ្មេញចឹងណាក៏មានប្រយោជន៍ដែរស្លឹកក្រូចសើចហើយចំពោះខ្ញីវិញនេះគឺជាខ្ញីការហាន់ខ្ញីយើងហាន់ស្ដើងទូចចឹងទៅហើយចំពោះខ្ញីក៏មានប្រយោជន៍ចំពោះរាងកាយដ៏សម្បើមដែរគឺដូចជាជួយប្រឆាំងនឹងការរលាកជួយពង្រឹងដល់របត់ឈាមរត់របស់យើងនឹងឲ្យឈាមរត់ស្រួលបាទជួយសម្រួលការរំលាយអាហារនិងសម្រកទម្ងន់បាទសម្រកទម្ងន់ដែរសម្រកក្បាលពោះអីហ្នឹងគឺយើងប្រើទឹកខ្ញីបាទជួយកាត់បន្ថយកូលេស្តេរ៉ុលអាក្រក់បាទបំបត្តិការឈឺចាប់បង្ការជំងឺមហារីកនិងការពារជំងឺភ្លេចភ្លាំងបាទកុំឲ្យយើងភ្លេចភ្លាំងជួយកាត់បន្ថយសម្ពាធឈាមបន្ថយការឈឺចាប់ដោយសារមរដូវចំពោះនារីបាទគឺអញ្ចឹងគឺជាអត្ថប្រយោជន៍ដ៏ច្រើនរបស់ខ្ញីរបស់គល់ស្លឹកគ្រៃស្លឹកតើយហើយនិងស្លឹកក្រូចសើចរបស់យើងនៅក្នុងរូបមន្តរបស់យើងគឺអញ្ចឹងគឺជារុក្ខជាតិដែលមានប្រយោជន៍ជាច្រើនចំពោះសុខភាពអញ្ចឹងយើងធ្វើវាញ៉ាំរាល់ព្រឹកគឺល្អសម្រាប់រាងកាយបាទនេះគឺជាស្លឹកក្រូចសើចក្នុងបរិមាណប៉ុណ្ណឹងហើយនេះគឺជាខ្ញីហើយនេះគឺគល់ស្លឹកគ្រៃយើងហាន់មិញនេះគឺស្លឹកតើយបាទស្លឹកតើយបន្ទាប់មកយើងច្បល់បញ្ចូលគ្នា
យើងច្បល់ធាតុទាំងអស់ហ្នឹងចូលគ្នាទៅហើយយើងយកទៅហាល បាទបន្ទាប់មកយើងយកទៅហាលថ្ងៃ ឲ្យក្រៀមល្មម បាទហាលថ្ងៃយកកម្រិតត្រឹមស្ងួតល្មមមកកុំឲ្យក្រៀមខ្លាំងពេកមកល្មមបាទយើងយកវាមកហាលថ្ងៃគឺយើងហាលឲ្យវាស្ងួតបន្តិចកុំឲ្យក្រៀមខ្លាំងពេកឲ្យវាក្រៀមតិចៗទៅបន្ទាប់មកយើងយកវាទៅដាក់ក្នុងថង់ទុកឆុងផឹករៀងរាល់ព្រឹកបាទនេះគឺយើងហាលរួចរាល់ហើយបាទគឺយើងយកស្គមប៉ុណ្ណឹងបានហើយកុំឲ្យក្រៀមពេកបាទព្រោះយើងហាន់ទូចៗបើក្រៀមពេកទៅវាអត់ល្អយើងយកប៉ុណ្ណេះវានៅចិត្តអាចញ៉ាំបានបាទដើម្បីឲ្យបានពណ៌ស្អាតយើងត្រូវលាយតែខ្ញីស្លឹកគ្រៃរបស់យើងជាមួយនឹងតែរូបស្វាដើម្បីឲ្យចេញពណ៌មកស្អាតចេះបាទគឺយើងត្រូវលាយគ្នាហើយទីមួយទៀតហ្នឹងគឺយើងញ៉ាំទៅស្រួលញ៉ាំបាទក្លិនឈ្ងុយអញ្ចឹងសូមអរគុណដល់បងប្អូនទាំងអស់គ្នាដែលបានទស្សនាវីដេអូរបស់ខ្ញុំបាទហើយសូមជួយ like និង subscribe channel ខ្ញុំបាទផងដើម្បីទទួលបាននៅវីដេអូថ្មីៗបន្ថែមទៀតបាទសូមអរគុណសូមជម្រាបលាបាទ